បាទសូមគោរពនិងជម្រាបសួរដល់ទស្សនិកជនទាំងអស់គ្នានៅពេលនេះដែរខ្ញុំបាទនឹងធ្វើការជម្រាបជូននៅក្បួនហុងស៊ុយមួយទៀតបាទដែលមានចំណងជើងថាគ្រាន់តែដាំដើមឈើមួយនេះសោះធ្វើឲ្យលុយហូរចូលក្នុងផ្ទះដោយទឹកបាទបើយោងទៅតាមក្បួនហុងស៊ុយការរៀបចំផ្ទះសំបែងការដាំដើមឈើការកេងនិងសមត្ថភាពផ្សេងៗទៀតសុទ្ធតែអាចនាំលាភឬក៏ទុក្ខគ្រោះថ្នាក់ដល់មនុស្សយើងទាំងអស់គ្នាជាពិសេសគឺការតាក់ទងទៅនឹងលុយឬក៏ការរកស៊ីតែម្ដងថ្ងៃនេះយើងខ្ញុំនឹងធ្វើការប្រាប់អ្នកអំពីវិធីក្នុងការអំពីដើមឈើមួយដើមបាទអំពីដើមឈើមួយដើមដែលមានឈ្មោះថា Classula មិនដឹងថានៅស្រុកខ្មែរយើងមានឬមួយក៏អត់នោះទេបើតាមក្បួនហុងស៊ុយរុក្ខជាតិនេះដូចជាដែកឆក់អញ្ចឹងគឺអាចនាំលៀបឬក៏លុយកាក់ចូលក្នុងផ្ទះបានដោយងាយប៉ុន្តែទាល់តែអ្នកនឹងខំរកដែររុក្ខជាតិនេះមានស្លឹកក្រាស់ក្រាស់ពណ៌បៃតងស្រស់រលោងនិងភ្លឺថ្លាប៉ុន្តែពេលស្លឹកវាកាន់តែចាស់វានឹងប្រែទៅជាពណ៌ត្នោតឬក៏ពណ៌ស្លឹកឈើរុក្ខជាតិនេះគឺមិនទាមទារការថែទាំប៉ុន្មាននោះទេគឺមានតែថូបាទដាក់ជីនិងស្រោចទឹកធម្មតាទៅគឺបានហើយប៉ុន្តែវាក៏ត្រូវការពន្លឺថ្ងៃគ្រប់គ្រាន់ផងដែរតាមក្បួនចិនអ្នកគួរតែដាក់រុក្ខជាតិនេះនៅខាងស្ដាំដៃច្រកចូលផ្ទះបាទរុក្ខជាតិនេះត្រូវបានគេជឿជាក់ថានឹងជួយនាំលាភសំណាងនិងពង្រឹងសុខភាពផ្លូវចិត្តបានល្អដែលជាហេតុធ្វើឲ្យអ្នកនឹងមានអារម្មណ៍ស្រស់ថ្លាក្នុងការងារនិងរកចំណូលបានច្រើនយ៉ាងណាមិញយើងខ្ញុំសូមប្រាប់អ្នកថាបើអ្នកមិនខំបើអ្នកមិនរកបើអ្នកកេងចាំយកលុយចាំលុយធ្លាក់ពីលើមេឃគុំថាឡើយដាំមួយដើមទោះដាំ100ហិកតាទៀតក៏អ្នកមិនខ្លាយទៅជាអ្នកមានដែរបាទអញ្ចឹងនេះគឺជាបាទប្រភេទដើមឈើម្យ៉ាងដែលយើងគិតថាជាដើមឈើមួយដ៏ដែលអ្នកក្បួនតាមក្បួនហុងស៊ុយគឺគេថាដើមឈើនោះគឺដូចដែកឆក់អញ្ចឹងគឺជួយស្រូបយកបាទលុយកាក់ហូរចូលក៏ប៉ុន្តែទាមទារឲ្យយើងត្រូវការខិតខំរកផងដែរបាទអញ្ចឹងពីខ្ញុំដុនមូស្កូចំពោះការជម្រាបជូននៅអត្ថបទដែលតាក់ទងជាមួយក្បួនហុងស៊ុយនៅពេលនេះសូមបញ្ចប់សូមអរគុណនិងសូមជម្រាបជូនគ្នានៅអត្ថបទក៏ដូចជាក្បួនហុងស៊ុយក្រោយៗទៀតបាទសូមអរគុណ។